ដែលចូលទទួលបាននៅរូបថតមួយសន្លឹករបស់សម្ដែងដែលបានថតដោយអ្នកយកព័ត៌មានបរទេសកាលពីឆ្នាំ1993បងប្អូនជាទីគោរពរាប់អានរូបថតរបស់សម្ដេចកាលនៅពីក្មេងនៅក្នុងឆ្នាំ1993ដោយថតដោយសារព័ត៌មានបរទេសបានផ្ញើមកកាន់សម្ដេចដោយទទួលស្គាល់ថានេះពិតជារូបថតរបស់សម្ដេចពិតប្រាកដមែននៅក្នុងនោះផងដែរបានបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅលើបណ្ដាញទំនាក់ទំនងសង្គមក្រោយពេលដែលប្រមុខរាជរដ្ឋាភិបាលកម្ពុជាទទួលបានរូបថតដ៏ចំណាស់របស់លោកដែលមានអាយុកាលរាប់សិបឆ្នាំទៅហើយប៉ុន្តែជនបរទេសគាត់នៅតែរក្សាបានយ៉ាងស្អាតនិងដើម្បីផ្ញើមកឲ្យប្រមុខរាជរដ្ឋាភិបាលកម្ពុជាជាមួយនឹងរូបថតអតីតកាលមួយចំនួននោះនៅក្នុងសកម្មភាពមួយនេះបានបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងពេញបណ្ដាញទំនាក់ទំនងសង្គមក្រោយពេលដែលឃើញប្រមុខរាជរដ្ឋាភិបាលទទួលបាននៅរូបថតបែបនេះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយើងសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានទទួលបាននូវរូបថតមួយសន្លឹករបស់សម្ដេចដែលត្រូវបានថតដោយអ្នកសារព័ត៌មានបរទេសកាលពីឆ្នាំ1993គឺសម្ដេចតេជោមិនដែលបានឃើញរូបថតមួយសន្លឹកនេះនោះទេកាលពីពេលកន្លងទៅក្រោយពេលដែរសម្ដេចកាលពីនៅវ័យក្មេងនោះសម្ដេចតេជោបានសរសេរលើបណ្ដាញសង្គមរបស់សម្ដេចក្រមអត្តន័យល្ងាចថ្ងៃទី4ខែកក្កដាឆ្នាំ2023នេះថាកាលពីព្រឹកមិញនេះសម្ដេចបានទៅចូលរួមកម្មវិធីមង្គលការកូនស្រីរបស់លោកស្រីភឿងសក្កណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈដែលទីនោះគឺសម្ដេចបានទទួលនៅរូបថតមួយសន្លឹកដែលសម្ដេចមិនដែលបានឃើញតរតែសពពីមុនមកឡើយហើយបើយោងទៅតាមការបញ្ជាក់សម្ដេចតេជោរូបថតនេះគឺត្រូវបានថតដោយក្រុមអ្នកសារព័ត៌មានបរទេសកាលពីថ្ងៃទី24ខែឧសភា2023នៅក្នុងឆ្នាំ1993ដែលថតនៅពេលដែលសម្ដេចនិងភរិយាទៅបោះឆ្នោតចូលរួមនៅខេត្តកំពង់ចាមដែលការនោះគឺការបោះឆ្នោតរៀបចំដោយអ៊ុនតាក់សម្ដេចតេជោហ៊ុនសែនបានឲ្យដឹងថារូបថតនោះគឺត្រូវបានដាក់ដេញថ្លៃនៅប្រទេសបារាំងដែលឲ្យលោកស្រីឆេង2000កូនស្រីរបស់លោកស្រីភឿងសក្កណាដេញថ្លៃយកមកនិងយកមកប្រគល់ជូនសម្ដេចនឹងថ្ងៃរៀបការរបស់កូនសម្ដេចតេជោហ៊ុនសែនបានសរសេរបន្តថាខ្ញុំនិងភរិយាសូមអរគុណក្មួយស្រីឆេងនីពណ៌និងស្វាមីដែលបានខិតខំចំណាយកម្លាំងកាយនិងថវិកាដេញថ្លៃទិញយករូបថតដ៏កម្រនេះប្រគល់ឲ្យខ្ញុំបើគិតចាប់តាំងពីឆ្នាំ1993មកទល់ឆ្នាំ2023មានអាយុកាល30ឆ្នាំគត់ដែលពេលនោះគឺខ្ញុំមានអាយុ41ឆ្នាំអាភិរិយាខ្ញុំមានអាយុ39ឆ្នាំនេះបើយោងទៅតាមការបញ្ជាក់របស់ប្រមុខរដ្ឋាភិបាលជាមួយនឹងរូបថតមួយសន្លឹកនេះពិតជាមិនធម្មតាមែនដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like